Cái chúng tôi sốประมาณបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូคลิปថ្មីថ្ងៃនេះពិតជារីករាយមែនទែនដែលបានចែករំលែកនៅចំណេះដឹងថ្មីមួយទៀតទាក់ទងទៅនឹងCorel អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលទាក់ទងទៅនឹងការដាក់ stroke នៅក្នុងកម្មវិធី Corel ដែលភាគច្រើនយើងដាក់ stroke គឺបានតែលុយទុយល្មមទេប៉ុន្តែបើសិនជាយើងចង់ដាក់ធំវាពិបាកអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាមើលពីរបៀបដាក់ stroke បែបធំអញ្ចឹងថាគេដាក់មិនអូខេយើងទៅមើលទាំងអស់គ្នាអូខេអ្នកនរគ្នាឥឡូវយើងមកបើកកម្មវិធី Corel ទាំងអស់គ្នាខ្ញុំតែងប្រាប់ម្ដងហើយម្ដងទៀតថាមុននឹងបើក Corel យើងគួរតែ disable internet នេះសិនគឺយើងចូលមកគឺយើងមកស្ដាំលើវាយកពាក្យថា open network and internet setting មកទៅមកយើងយក change adapter option យើងធ្វើការមកស្ដាំលើវាយកពាក្យ disable សិនមកបន្ទាប់មកយើងទៅធ្វើការបើកកម្មវិធី Corel ទាំងអស់គ្នាចឹងមកដល់កន្លែងនេះអ្នកទាំងអស់គ្នាអាចខ្វែងបានខ្វែងមកយក yes មកវានឹងដំណើរការធម្មតាអូខេឥឡូវវាបានប៉ុណ្ណឹងហើយវាបើកបានប៉ុណ្ណេះហើយអ្នកទាំងអស់គ្នាអាចចូលទៅកន្លែងនេះដដែលហើយយើង enable វាមកស្ដាំហើយ enable វាឲ្យអ៊ីនធឺណិតយើងដើរធម្មតាវិញមកជាការស្រេចអានេះនៅពេលដែលយើងបើកបើយើងអត់បិទអ៊ីនធឺណិតទេយើងនឹងមានបញ្ហាអូខេអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងពីរបៀបដាក់ stroke នៅក្នុង Corel នេះគឺដាក់ធំប៉ុណ្ណាក៏បានដែរគឺអាស្រ័យលើអ្នកទាំងអស់គ្នាចង់បានតែអ្នកទាំងអស់គ្នាត្រូវធ្វើតាមខ្ញុំសិនពេលអ្នកទាំងអស់គ្នាចូល new document មកអ្នកទាំងអស់គ្នាបង្កើតกระดาษមួយមកអូខេអញ្ចឹងខ្ញុំយក 29.7 អញ្ចឹងទៅអញ្ចឹងឧទាហរណ៍ថាខ្ញុំវាយអក្សរប៉ុណ្ណា stroke លើអក្សរខ្ញុំដាក់ដីលក់ទៅដីលក់អូខេខ្ញុំដាក់ learn for shell វិញខ្ញុំដាក់ជាភាសាអង់គ្លេសវិញ learn for shell អូខេអូខេអ្នកនរគ្នាឥឡូវខ្ញុំចង់ដូរផ្ទាំងកិច្ចការនេះខ្ញុំចង់ដាក់ឲ្យវាទៅតឹងវិញហើយខ្ញុំយកទៅតឹងនេះឲ្យបាន50 cm មកអញ្ចឹងខ្ញុំដាក់ learn for shell ទេអូខេអញ្ចឹងអ្នកនរគ្នាធម្មតាបើសិនជាអ្នកនរគ្នានេះគឺយើងត្រូវដាក់ stroke កន្លែងនេះតែយើងដាក់ stroke កន្លែងនេះឧទាហរណ៍យើងចង់បានពើក្រហមយើងយកពើក្រហមតែនៅពេលដែលយើងយកពើក្រហមវានឹងចេញចូលឡើងនេះធ្វើឲ្យបាត់អាសាច់ក្នុងនៃអក្សរពើអក្សរក្នុងវាបាត់គេអ្នកទាំងគ្នាយើងត្រូវប្រើវិធីមួយទៀតគឺយើងអត់ដាក់អញ្ចឹងទេអ្នកទាំងគ្នាប្រើវិធីផ្សេងគឺយកណាន់អញ្ចឹងមកឥឡូវខ្ញុំដូរ background ខ្ញុំថែម background ខាងក្រោយវាសិនខ្ញុំចង់ដាក់ background ពើក្រហមចុះចឹងខ្ញុំសិនវាទៅក្រោយខ្ញុំឲ្យវាទៅនៅខាងក្រោយនៃរូបភាពនៃអក្សរយើង background នេះគឺខ្ញុំសិនវាទៅ behind ចឹងមកorder យក to back and អូខេអញ្ចឹងអានេះយើងអាច lock វាកុំឲ្យវារត់បានសម្រាប់ background អូខេអញ្ចឹងអាកន្លែងនេះយើងយកពណ៌ Q ឬក៏ពណ៌បៃតងចឹងមកពើណាដែលរៀងលិចតិចមកបន្ទាប់មកយើងធ្វើការដាក់ stroke វាតាមរបៀបនេះគឺយើង copy layer វាគឺយើង copy ចឹងមកយើង copy យើងផាសវាមិន copy ហើយបន្ទាប់មកយើងធ្វើការផាសវានេះខ្ញុំផាសវាបានដែរអញ្ចឹងការផាសlayer មួយផ្សេងទៀតហ្នឹងគឺយើងត្រូវការដាក់តែ stroke ទេ គឺ
cứ dân đặt tới stroke đấy dân ọt vô anh này dân ọt vô anh feel là đấy dân vô tới stroke này chân nhầm chân đặt bầm bầy hai nhầm vô cửa sổ nhầm vô cửa sổ chứ má chân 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 đặt bầm các bạn nên chân đặt đỏ đập pi các bạn đây là bây giờ dân tiền máu đọc nia sân việt ở cõi thu bag off a layer muối sorry unlock anh em môi má xuân nhiệt bài quá đấy chân vừa nãy chân ai đợi lịch trường lần tí ra vừa lỡ vừa có hôm có bán con này có bán con này có bán cho khi nhầm vô post kill vậy người ta không khơi những stroke nó càng còi nó bị thòng tại vì ăn bật là rồi stroke anh ấy vì nó càng còi này laser ở này so này chẳng cái này như dân ai break time tiết thông phần năng các bạn này thông phần năng các bạn này vì ăn bật là so càng còi ok meri này cả đặt stroke tiết tông tình năng đặt stroke so rồi có stroke này xếp ở một núi cứ dân pra gì kia chẳng đấy chân nhom xong mình trong video này ta có nắng sẽ không thấy được kia năng riêng chết meri này hai cái chụp này mùi này cả design đấy sẽ không thấy được này ai vô ta ăn vẹt bán hai dân đi chụp ra scroll làm ok bye bye